បាទទស្សនវិកជនដល់ឡាយដំណឹងជាតិចុងក្រោយនៅពេលនេះបញ្ចប់នៅត្រឹមដំណឹងជំនវិញជំនួយឥតសំណងរបស់រាជរដ្ឋាភិបាលជប៉ុនផ្ដល់ជូនប្រមាណជា300,000 ដុល្លារដល់មន្ទីរសុខាភិបាលចំនួន3សម្រាប់គម្រោងដំឡើងឧបករណ៍វេជ្ជសាស្ត្រនិងសាងសង់បរិក្ខារសុខាភិបាលនៅកម្ពុជាគូបញ្ជាក់ថាពិធីចុះហត្ថលេខាទទួលជំនួយឥតសំណងនេះត្រូវបានធ្វើឡើងកាលពីថ្ងៃទី20ខែមីនាឆ្នាំ2019ម្សិលមិញនេះនៅឯស្ថានទូតជប៉ុនប្រចាំព្រះរាជាណាចក្រកម្ពុជានៅក្នុងនោះគឺភាគីជប៉ុនតំណាងដោយលោកHorino Ichi Idehisa អឯកអគ្គរដ្ឋទូតជប៉ុនប្រចាំព្រះរាជាណាចក្រកម្ពុជានិងប្រធានមន្ទីរពេទ្យកូម៉ាអង្គរប្រធានសុខាភិបាលខេត្តឧត្តរមានជ័យនិងប្រធានមន្ទីរសុខាភិបាលខេត្តមណ្ឌលគិរីខ្ញុំបាទសូមជម្រាបត្រួសទេថាតើគម្រោងដែលផ្ដល់ដោយនៅពេលនេះមានអ្វីខ្លះទី1គឺគម្រោងដំឡើងឧបករណ៍វេជ្ជសាស្ត្រនៅផ្នែកថែទាំជំងឺធ្ងន់ធ្ងរនិងសង្គ្រោះបន្ទាន់ក្នុងមន្ទីរពេទ្យកូម៉ាអង្គរខេត្តសៀមរាបនៅថវិកាចំនួន89,112 ដុល្លារអង្គភាពទទួលជំនួយមន្ទីរពេទ្យកូម៉ាអង្គរទី2គម្រោងសាងសង់អគារមណ្ឌលសុខភាពត្រពាំងប្រាសាទក្នុងខេត្តឧត្តរមានជ័យនៅថវិកាចំនួន89,278 ដុល្លារហើយអង្គភាពទទួលជំនួយគឺមន្ទីរសុខាភិបាលខេត្តឧត្តរមានជ័យគម្រោងទី3គឺគម្រោងសាងសង់អគារសម្រាប់កូននិងអគារជំងឺទូទៅនៅមណ្ឌលសុខភាពមេម៉ង់ក្នុងខេត្តមណ្ឌលគិរីនៅថវិកាចំនួន89,125 ដុល្លារអាមេរិកអង្គភាពដែលទទួលជំនួយនោះគឺមន្ទីរសុខាភិបាលខេត្តមណ្ឌលគិរីជុំវិញគម្រោងទាំងអស់នេះលោក Horino Ochi Idesira Hisa បានថ្លែងថាគម្រោងទី1សម្រាប់មន្ទីរពេទ្យកូម៉ាអង្គរនេះនឹងផ្ដល់អត្ថប្រយោជន៍ដល់អ្នកជំងឺកុមារប្រមាណជា900នាក់ហើយការដំឡើងឧបករណ៍វិទ្យាសាស្ត្រនេះនឹងចូលរួមចំណែកក្នុងការកែលម្អសមត្ថភាពរបស់ផ្នែកថែទាំជំងឺធ្ងន់ធ្ងរនិងសង្គ្រោះបន្ទាន់ក្នុងមន្ទីរពេទ្យក្នុងការព្យាបាលអ្នកជំងឺដោយឡែកគម្រោងទី2នៅវិញលោកយល់ថាគឺជាគម្រោងសម្រាប់សាងសង់អគារមួយក្នុងមណ្ឌលសុខភាពត្រពាំងប្រាសាទហើយជាមួយគ្នានេះគម្រោងនេះនឹងរំពឹងថាប្រជាជនក្នុងតំបន់ប្រមាណជា19,900នាក់នឹងអាចទទួលបានសេវាវិទ្យាសាស្ត្រដែលល្អប្រសើរជាងមុនហើយបរិខារសុខាភិបាលក៏ត្រូវបានកែលម្អដោយឡែកគម្រោងទី3លោកឯកអគ្គរដ្ឋទូតជប៉ុនយល់ថាគឺសម្រាប់សាងសង់អគារសម្រាប់កូននិងអគារទូទៅនៅមណ្ឌលសុខភាពមេម៉ង់ហើយគម្រោងនេះត្រូវបានរំពឹងថានឹងផ្ដល់ផលប្រយោជន៍ដល់ប្រជាជនក្នុងតំបន់ប្រមាណជា6,300នាក់ហើយជាមួយគ្នានេះដែរអគារថ្មីនេះនឹងរួមចំណែកក្នុងការផ្ដល់ការថែទាំសុខភាពមាតានិងបរិយាកាសសុខាភិបាលដែលល្អប្រសើរជាងមុនបាទ